สำหรับเมื่อเรียนของยิงแหวนนี้บ๊อบโอ้นังเรียนอัมพีปัจจัยกติบูสติ๊กต็อกนังบูสเฟซบุ๊กเพจอัปเดตทำไมดังใบบังการการลุ้นได้สำหรับอาชีพกรรมของบ๊อบโอ้นโอเคยังโจมตอนเมื่อเรียนของยิงแต่มาดองได้ยิงใบใจเมื่อเรียนของยิงจีพีภายในทองทมนุกือปัจจัยกติของการบูสติ๊กต็อกนังบูสเฟซบุ๊กเพจยิงจับดามจมวยนังการบูสติ๊กต็อกดังใบทัวร์ไอพลัดพอร์ของยิงฉับหลับใบมีนเกย์คืนจราอ้นมีนเกย์สควอชราอ้นហើយក្នុងពេលបច្ចុប្បន្ននេះ TikTok គឺជាទីដ៏ល្អក្នុងការធ្វើឲ្យវីដេអូរបស់យើងឆាប់ល្បីឆាប់មានគេឃើញច្រើននិងស្គាល់ច្រើនជាពិសេសនោះគឺបងប្អូនចេះ Boost TikTok ឲ្យចំគោលដៅបានល្អទៀតគឺកាន់តែធ្វើឲ្យឆាប់ល្បីកាន់តែធ្វើឲ្យឆាប់មានគេឃើញច្រើននិងមានប្រសិទ្ធភាពខ្ពស់ថែមទៀតក្នុងការធ្វើទីផ្សារជាទូទៅមុននឹងអតិថិជនទិញផលិតផលណាមួយលុះត្រាតែគាត់បានស្គាល់បានឃើញបានចាប់អារម្មណ៍និងបានចូលចិត្តផលិតផលមួយនោះសិនមុននឹងដល់ដំណាក់កាលដែលគាត់ទុកចិត្តទិញផលិតផលមួយនោះដំណាក់កាលបន្ទាប់ការផ្សព្វផ្សាយនោះធ្វើឲ្យអតិថិជនចាប់អារម្មណ៍តាក់ភ្នែកតាក់ចិត្តចងចាំផលិតផលរបស់បងប្អូនដែរឬទេបន្ទាប់មកទើបដល់ដំណាក់កាលលក់ដាច់នោះគឺជាដំណាក់កាលដែលអតិថិជនទទួលបានព័ត៌មានបន្ថែមទំនុកចិត្តបន្ថែមដើម្បីអាចសម្រេចចិត្តទិញផលិតផលនោះដូច្នេះបន្តទៅទៀតនេះយើងនឹងចាប់ដើមជាមួយនឹងមេរៀន Boost TikTok ដើម្បីធ្វើឲ្យផលិតផលបងប្អូនទាំងអស់គ្នាឆាប់ល្បីមានគេស្គាល់ច្រើនតាក់ភ្នែកតាក់ចិត្តនិងធ្វើឲ្យអតិថិជនឆ្ងល់ចង់ដឹងបន្ថែមពីផលិតផលនិងអាជីវកម្មរបស់បងប្អូនបន្ទាប់មកទើបយើងរៀនអំពីបច្ចេកទេស Boost Facebook Page ដើម្បីផ្តល់ព័ត៌មានបន្ថែមទំនុកចិត្តបន្ថែមឲ្យអតិថិជនអាចសម្រេចចិត្តទិញផលិតផលរបស់បងប្អូនសម្រាប់មេរៀន Boost TikTok នេះបងប្អូននឹងរៀនជាមួយនឹងគ្រូជំនាញនៃគ្រួសារ B Empire របស់យើងដែលមានចំណេះជំនាញច្បាស់លាស់ជាមួយនឹងបទពិសោធន៍ផ្ទាល់និងលទ្ធផលជាក់ស្ដែងជម្រាបសួរបងប្អូនម្ចាស់ជីវកម្មទាំងអស់គ្នាថ្ងៃនេះមកជួបជាមួយខ្ញុំ Mr. Kim Huat ដែលយើងមកសិក្សាអំពីរបៀប Boost និងប្រើប្រាស់ Account TikTok ដើម្បីធ្វើជីវកម្មឲ្យត្រឹមត្រូវជាពិសេសគឺបង្កើនទៅលើការលក់ដាច់សម្រាប់អាជីវកម្មបងប្អូនអស់គ្នាកាន់តែខ្លាំងបាទអញ្ចឹងមេតិការដែលយើងត្រូវសិក្សាជាមួយគ្នាមាន7ចំណុចសំខាន់សម្រាប់បងប្អូនម្ចាស់ជីវកម្មចំណុចទី1គឺយើងមកសិក្សាអំពីរបៀបបង្កើត Account TikTok បាទដែលយើងលេងរាល់ថ្ងៃហ្នឹងឲ្យត្រឹមត្រូវសម្រាប់យើងយកទៅបាទផ្សព្វផ្សាយឬក៏កសាង Brand សេវាកម្មរបស់យើងទាំងអស់គ្នាបាទអញ្ចឹងបងប្អូនម្នាក់ៗនៅក្នុងនេះបងប្អូនមួយចំនួនក៏ចេះបង្កើតហើយបងប្អូនមួយចំនួនក៏មិនទាន់ចេះបង្កើតដែរប៉ុន្តែយើងមកសិក្សាតើយើងបង្កើតបែបណាឲ្យត្រឹមត្រូវសម្រាប់នៅពេលដែល account របស់យើង boost មាន follow ច្រើនមានអតិជនគោដៅច្រើនស្អាប់តែគេ block បាត់អត់ដឹងថាទៅយក account មកវិញតាមរយៈណាទេមែនអត់បាទអញ្ចឹងចំណុចទី2បាទគឺយើងមកសិក្សាជាមួយគ្នាអំពីរបៀបបង្កើត account TikTok ADS Signature យកមក boost ជាមួយនឹងវីដេអូរបស់យើងដែលយើងលេងរាល់ថ្ងៃហ្នឹងឯងបាទអញ្ចឹងបងប្អូនយើងម្នាក់ម្នាក់ដឹងហើយថាឥឡូវនេះគឺម្ចាស់អាជីវកម្មធំធំជាច្រើនគឺបង្កើនការផ្សព្វផ្សាយនៅលើបាទ TikTok បន្ថែមទៀតក្រៅពី Facebook អញ្ចឹងបាទយើងមើលឃើញថាក្រុមហ៊ុនធំធំដូចជាបាទ Sellcard Smart ឬក៏ ABA គេចាប់ផ្ដើមផ្សព្វផ្សាយមុនយើងតាំងពីណាពីណាហ្នឹងមែនអត់អញ្ចឹងសំខាន់ណាស់សម្រាប់យើងអ្នកធ្វើអាជីវកម្មគឺយើងត្រូវចេះបាទសង្កេតមើលមនុស្សជុំវិញខ្លួនម្ចាស់អាជីវកម្មធំធំនៅជុំវិញខ្លួនរបស់យើងដើម្បីបង្កើនសមត្ថភាពបាទរបស់យើងបន្ថែមទៀតអញ្ចឹងតើយើង boost បង្កើតដោយវិធីណាបាទជាមួយនឹង account TikTok បាទយើងមកសិក្សាជាមួយមេរៀនរបស់យើងទាំងអស់គ្នាតោះចំណុចទី3គឺយើងមកសិក្សាអំពីគោលការណ៍របស់ TikTok នីមួយៗតើបាទ TikTok ហាមអីគេខ្លះបាទតើវាអនុញ្ញាតឲ្យយើង boost វីដេអូបែបណាឲ្យមានប្រសិទ្ធភាពទៅលើ ad បាទផ្សព្វផ្សាយរបស់យើងនីមួយៗយើងមកស្វែងយល់ជាមួយគ្នាជៀសវាងការបងប្អូនបាទយើងធ្វើវីដេអូម្ដងហើយម្ដងទៀតboost ម្ដងហើយម្ដងទៀតបាទខាតទាំងពេលវេលាខាតទាំងលុយកាក់របស់បងប្អូនគ្នាហេតុអីពីព្រោះនៅពេលយើងចេះតែប៊ូយើងអាចបានសិក្សាស្វែងយល់អំពី policy របស់វាច្បាស់លាស់បាទយើងប៊ូទៅបាទ add ដើរប៊ូទៅ block បាទប៊ូទៅខុស account ខាតពេលច្រើនមែនតើហើយអីដែលសំខាន់នោះគឺខាតលុយកាក់របស់បងប្អូនទាំងអស់គ្នាអញ្ចឹងយើងមកសិក្សាដើម្បីជៀសវាងការ block ពីបាទក្រុមហ៊ុន TikTok បាទចំណុចទី4បាទគឺយើងមកសិក្សាអំពី website ឬក៏ app សម្រាប់បងប្អូនបាទយកទៅបាទដាក់ព័ត៌មានលម្អិតបាទនៃអាជីវកម្មឬក៏សេវាកម្មរបស់យើងអាហ្នឹងបាទជាចំណុចសំខាន់មួយសម្រាប់បងប្អូនបាទដែលចាប់ផ្ដើម boost ផ្សព្វផ្សាយវីដេអូនៅលើ account TikTok ពីព្រោះដូចបងប្អូនបានដឹងអញ្ចឹងបាទ TikTok គឺគេអនុញ្ញាតឲ្យយើង boost ត្រឹមតែមួយនាទីចុះក្រោមសម្រាប់វីដេអូរបស់យើងដែលយើងយកទៅផ្សព្វផ្សាយអញ្ចឹងបើយើងដាក់មួយនាទីឡើងទៅគឺយើង boost បានប៉ុន្តែ ad របស់យើងដើរយឺតកាត់លុយយើងច្រើនអញ្ចឹងទៅបាទអញ្ចឹងបងប្អូនបាទក្រោមមួយនាទីយើងបាទបង្កើតវីដេអូបែបណាឲ្យគេចាប់អារម្មណ៍បាទខ្លីហើយខ្លឹមសម្រាប់យើងអញ្ចឹងបងប្អូនអាចដាក់ព័ត៌មានលម្អិតពីសេវាកម្មឬក៏ផលិតផលរបស់យើងបានទេអញ្ចឹងបងប្អូនត្រូវមាន link មួយ link website ឬក៏ app របស់យើងមួយដែលបង្កភាពងាយស្រួលដល់អតិថិជនរបស់យើងគាត់អាចคลิกហើយគាត់ទៅមើលព័ត៌មានលម្អិតគាត់អាចតំណងមកយើងឆានរបស់យើងផ្ទាល់តាមរយៈ Facebook
บาเพจหรือก่อเขาหรือก่อเทเลกราฟบ่อยยืงหรือก่อคอลมายืงต่อจมูกนั่งลิงมวยนั่งได้ยังบานได้อ่อยจังลิงนั่งคือประเภทแอปนั่งเว็บไซต์บางปอนบางอย่างคือบางปอนมาจมล้วนกดแชทในบากดแชทในเยอะบาลิงบาเฟซบุ๊กเขาเฟซบุ๊กเพจเยอะตัดได้บาบูสจบจมูกนั่งบาวิดีโอบ่อยยืงบนใต้บางปอนดักเตอร์บางอย่างดังไอ้ดักเตอร์บูดับใจบูดับด่าคือมีนปัญหาเชิญเหม็นเต็นจังบองบองยังมาสักซายจมูกนี่ลมบัดตาแอบนังแบบน้าลิงนังแบบน้าคือยมนังประหันสมัยบองบองนอกนี้นึกน้องวิดโอนังบ่าดำใบบังการเพียงงี้สู้ดาเตจนบ่อยยังสมัยจัดติ้งบ่านังสมัยจัดแต่เนี่ยตอนบ่อยยังบานกันดังงี้สู้โอเคจมน้อยตีปรำประตัวปียังสักซายปีแอบหายก็ยังมาบ่าสักซายปีหมกงี้นี่มวยนี่มวยนึกน้องเอเดย์มาเจอบ่อยยังตาเอเดย์บ่อยยังบ่าไกลหน้าปลาดำใบไอให้นั่งจมลอยน้าปลาดำใบเอาไว้ดำใบบังการเพียงงี้สู้สมัยยืงเนี่ยปลาปลาหาคอนติคต็อกหรือก็บ่ายยืงปลาแอมในเจอบ่ายยืงในออกเนียนจมลอยตีประมุ้ยบ่ายก็ยืงมาเรียนปีระเบียบบูสลอยปลาแอมบ่ายสปาร์กแอมบ่ายยืงในขนมวิดโอบ่ายยืงบ่ายในขนมคานบ่ายยืงได้ยืงเลงว่าไงนั่งบ่ายจังบ๊อบบอลบ่ายยืงเนี่ยบูสในมุ้ยในมุ้ยก็ยืงจังบ่ายก่อสร้างแบรนด์account TikTok របស់យើងយើងចង់កសាងប្រេនរបស់យើងឲ្យកាន់តែបាទល្បីមានគេស្គាល់ច្រើនអញ្ចឹងតើយើង boost បែបណាយើងកសាងប្រេនបែបណាបាទគឺយើងចាប់ផ្ដើម boost វីដេអូជាមួយគ្នាបាទនៅក្នុង account បាទនៅក្នុង account TikTok ដែលយើងលេងរាល់ថ្ងៃទាំងអស់គ្នាបាទចំណុចទី7បាទចំណុចទី7គឺយើងបាទរៀនពីរបៀប check ad group បាទតើ ad group របស់យើងដើរអត់អត់ដើរតើបញ្ហាគេយើងមកសិក្សាអំពីបញ្ហាដែលយើងធ្វើខុសហើយយើងមកមើលបាទ suggestion ពី TikTok តើគេអនុញ្ញាតឲ្យយើងធ្វើអីខ្លះដើម្បីជៀសវាងការបាទ boost ទៅអត់ដើរបាទបញ្ហា account បាទ ADS របស់យើងអាចមានបាទ suspend ឬក៏បាទខូច account អីជាដើមបាទនឹងមួយទៀតយើងមើលពីរបៀបកាត់លុយតើ ad របស់យើងកាត់លុយអស់ប៉ុន្មានបាទ impression បានប៉ុន្មានកាត់អស់ប៉ុន្មានសែនតើយើង boost វីដេអូមួយហ្នឹងដាក់ website មួយហ្នឹងអតិជនរបស់យើងคลิกប៉ុន្មានអ្នកងាយស្រួលតាមដានតើផលិតផលរបស់យើងហ្នឹងចំគោលដៅអតិជនអត់អរគុណច្រើនបាទជម្រាបលា